បានដឹកក្នុងពីដេលូសិតថានយោរដ្ឋមន្ត្រីថ្មីរបស់ប្រទេសថៃបានឡើងកាន់តំណែងភ្លៀងគឺលោកបានធ្វើសកម្មភាពយ៉ាងបន្ត ដែលនៅក្នុងនោះគឺមានការរៀបចំនៅផ្នែកការពិសេសពិសេសជូនទៅដល់ប្រជាពលរដ្ឋនៅក្នុងប្រទេសថៃដោយនៅក្នុងនោះមានទាំងការដែលធ្វើទៅតាមការសន្យាដូចជាការផ្ដល់ប្រាក់28600ដុល្លារសហរដ្ឋអាមេរិកឬក៏10000បាតចំពោះប្រជាជនថៃដែលមានអាយុពី16ឆ្នាំឡើងគឺជាអ្វីដែលជាការលើកទឹកចិត្តហើយក៏ជាមួយដែលលោកបានគិតថាវាជាការជះតុនដើម្បីឲ្យចរន្តសេដ្ឋកិច្ចរបស់ប្រទេសថៃ ដើផងដែរករណីមួយទៀតគឺការចោះបន្ថយនៃតម្លៃអគិសនីប្រេងក៏ដូចជាតម្លៃទឹកហើយបញ្ហាដ៏ធំមួយទៀតនោះគឺការធ្វើចំនួនរញច្រានផ្នែកកសិកម្មឲ្យទៅកាន់ទីផ្សារធំធំលក្ខណៈលហើយនៅក្នុងនោះដែរក៏មានការលើកឡើងថានឹងឲ្យកសិករថៃផ្អាក់ សងបំណុល3ឆ្នាំដើម្បីជំរុញឲ្យវិស័យកសិកម្មជួយទៅដល់សេដ្ឋកិច្ចរបស់ប្រទេសនេះគឺជាការសាតោហើយក៏ជាការមួយបន្តក់សរូមក៏ដូចជាការដាក់អុកស៊ីហ្សែនទៅដល់ក្រមកសិករដែលកំពុងតែមានបំណុលច្រើនជាងគេនៅក្នុងតំបន់អាស៊ាននេះហើយក៏ជាការមួយដែលជានយោបាយក្នុងការជួយស្រោចស្រង់ប្រជាពលរដ្ឋដែលកំពុងតែជួបនឹងការលំបាកហត់កោននេះនយោបាយរដ្ឋមន្ត្រីថៃគឺលោកសេតថាថាវិសិនក៏បាន យោងនៅវិធីនការគ្រប់គ្រងវិស័យកសិកម្មតាមរយៈការផ្អាកសងបំណុលរយៈពេល3ឆ្នាំសម្រាប់កសិករនៅក្នុងកិច្ចពិភាក្សាជាមួយនឹងក្រមប្រកษาអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមជាតិគណៈដែលគណិតបដួចបដាមនេះមានគោលបំណងបង្កើននូវប្រាក់ចំណូលជាមធ្យមរបស់កសិករឲ្យលើសមុន3ដងត្រឹមរយៈពេលឆ្នាំ2027រួមជាមួយនឹងការផ្តល់នូវជំនួយទៅដល់ម្ចាស់អាជីវកម្មຂະໜាតតូចនិង ជុំផងដែរលើសពីនេះទៅទៀតលោកក៏បានជំរុញឲ្យក្រមព្រឹក្សានៃគណៈកម្មាធិការសម្រាប់សេដ្ឋកិច្ចអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមជាតិដែលហៅកាត់ថា NESDC នឹងគាំទ្រនៅគណិតគូចផ្ដៅរូបបៃប័ណ្ណ digital របស់រដ្ឋាភិបាលថ្មីដែលជាមតិបាយមួយដើម្បីជំរុញការប្រើប្រាស់នៅក្នុងស្រុកនិងផ្ដល់នៅអត្ថប្រយោជន៍ជាបន្តបន្ទាប់ទៅដល់សេដ្ឋកិច្ចនៅក្នុងប្រទេសថៃ។ពេលព័ន្ធទៅនឹងបញ្ហានេះដែរគឺលោកដានអាចាពេជ្ជាយានានអគ្គលេខាធិការ NESDC បានជួបជាមួយនឹងនាយករដ្ឋមន្ត្រីថ្មីកាលពីថ្ងៃទី29ខែសីហាថ្មីថ្មីនេះដែរ បីរីយការស្ដីអំពីស្ថានភាព បច្ចុប្បន្នរបស់ប្រទេសថៃមុនពេលដែលលោកសេត ्ठा ចូលកាន់ដំណែងទទួលខុសត្រូវផ្នែករដ្ឋបាលនិងជាផ្លូវការនោះรายការនេះក៏បានលើកឡើងអំពីស្ថានភាពសេដ្ឋកិច្ចនិងសង្គមនៅក្នុងប្រទេសថៃទាំងបច្ចុប្បន្ននិងនិន្នាការនាពេលអនាគតនៅក្នុងអំឡុងត្រីមាសទី2នៃឆ្នាំនេះសេដ្ឋកិច្ចថៃបានកើនឡើងត្រឹម1.9%តែបំណុលពូលគឺធ្លាក់ចុះ2.6% នៅត្រីមាសទី1គណៈដែលឈរមាសទី1នៃឆ្នាំនេះសេដ្ឋកិច្ចថៃបានកើនឡើងពីកដកសញ្ញា2%ឯណោះតកតងទៅនឹងទស្សនវិស័យសេដ្ឋកិច្ចសម្រាប់ប្រទេសថៃសម្រាប់រយៈពេលពីរនៅសេសសល់នៃឆ្នាំ2023នេះ NESDC តើជាក្រមនៃការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមរបស់ប្រទេសថៃបានរៀបការថាសេដ្ឋកិច្ចត្រូវគេព្យាករថានឹងកើនឡើងពីកដកសញ្ញា5ទៅ3ភាគ ដោយសារតែកត្តាមួយចំនួនដូចជាកំណើននៃការប្រើប្រាស់អ َيْ កជន កាស្តូងើបឡើងវិញជាបន្តបន្ទាប់នៅក្នុងវិស័យទេសចរនឹងការវិនិយោគខ្លាំងក្លាពីវិស័យអតិជនក្នុងរដ្ឋនោះលើផ្នែកសង្គមវិញគឺក្រមអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមជាតិរបស់ប្រទេសថៃក៏បានរៀបការអំពីស្ថានភាពការងារនិងភាពអត់ការងារធ្វើនៅក្នុងនោះដូចជាបញ្ហាបំណុលគ្រួសារនៅក្នុងប្រទេសថៃផងដែរដោយបញ្ជាក់ថាអត្រាអ្នកអត់ការងារធ្វើនៅតែខ្ពស់ហើយស្ថានភាព នលគ្រួសារនៅតែបន្តប្រជុំនោះស្របពេលជាមួយគ្នានេះលោកនាយករដ្ឋមន្ត្រីបានស្នើឲ្យក្រមអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមជាតិរបស់ប្រទេសថៃហៅកាត់ថា NESD C នេះត្រៀមអនុវត្តនៅគូនយោបាយនានាតែរដ្ឋាភិបាលមានបំណងជំរុញទៅមុខជាពិសេសគឺការប្ដូរផ្ដំគណនីចែកច່າຍរូបិយប័ណ្ណ Digital ម្នាក់100000បាតដើម្បីជំរុញសេដ្ឋកិច្ចរបស់ប្រទេសថៃឲ្យបានជោគជ័យ ហើយជាចុងក្រោយនេះគឺលោកនាយករដ្ឋមន្ត្រីក៏បានសកត់ធ្ងន់ផងដែរទៅលើភាពចាំបាច់ត្រូវបដោតទៅលើការលើកកម្ពស់វិស័យទេសចរដើម្បីបង្កើននៅប្រាក់ចំណូលក៏ដូចជាការចរចាពាណិជ្ជកម្មនៅក្នុងក្របខ័ណ្ឌនៃកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីជាមួយនឹងប្រទេសនានាផងដែរបាទនេះគឺជាការមួយដែលបង្ហាញថាមុនពេលនិងក្រោយពេលដែលនាយករដ្ឋមន្ត្រីនៃប្រទេសថៃ បានធ្វើជានាយករដ្ឋមន្ត្រីផ្លូវការភ្លៀមលោកក៏បានហៅក្រុមនៃអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមជាតិថៃដែលហៅថា NESDC មកធ្វើសេចក្តីរីយការអំពីស្ថានភាពសេដ្ឋកិច្ចក៏ដូចជាសង្គមនៅក្នុងប្រទេសថៃតាតើកន្លងមកក្នុងពេលបច្ចុប្បន្ននេះវាមានរឿងអ្វីកើតឡើងខ្លះហើយនឹងត្រូវប្រឈមមុខក្នុងការដោះស្រាយយ៉ាងម៉េចចំពោះសេដ្ឋកិច្ចនិងសង្គមជាពិសេសគឺ គ្រួសាររបស់ប្រទេសថៃដែលមានបំណុលជាប់នៅក្នុងខ្លួនជាពិសេសគឺក្រមការសិកកនៅតាមស្រុកស្រែជំនបទច្រើនដែលជាការមួយត្រូវតែដោះស្រាយជាបន្ទាន់សម្រាប់លោកជានាយករដ្ឋមន្ត្រីដូច្នេះលោកมันអាចនៅរេរាំងมันអាចនៅឡើងកាន់ដំណែងភ្លៀមมันអាច នៅរេររឬក៏និយាយឲ្យបីដែលខ្ពស់ហួសពីអ្វីដែលជាសេចក្តីត្រូវការរបស់ប្រទេសជាតិបើដូចជាប្រជាជនដែលកំពុងតែត្រូវការចាំបាច់នោះទេដូច្នេះចំណុចសំខាន់សំខាន់របស់នយោបាយរដ្ឋមន្ត្រីថៃគឺដំណះស្រាយជាមិនតាន់ទៅលើផ្នែកសេដ្ឋកិច្ចផ្នែកសេដ្ឋកិច្ចនេះគឺបានណេថាទីមួយដោះពីកលែងដែលលម្បាក់មកមុនគឺបន្ទាន់គឺជីវភាពរបស់ប្រជាពលរដ្ឋជីវភាពដោយសារតែពលរដ្ឋ បច្ចុប្បន្នកំពុងតែខ្វះខាតខ្លាំងក៏ត្រូវបានប្រគល់នៅប្រាក់100000បាតហើយក៏ជាការមួយជំរុញឲ្យសេដ្ឋកិច្ចរបស់ប្រទេសថៃដំណើរការចំណុចទី2គឺធ្វើយ៉ាងណាឲ្យបន្ថយនៅតម្លៃអតិសុនីតម្លៃទឹកឲ្យនឹងតម្លៃប្រេង សម្រាប់ពាជីវពរដ្ឋនៅក្នុងប្រទេសថៃចំណុចទី3គឺលោកបានធ្វើការដោះស្រាយជាមិនតន់ដែលហៅថាជ័យជំនះជាបន្តន់ឬក៏គេហៅបំណុលកើបបំណុលបន្តន់គឺបើកចំហជើងមេឃនៅគ្រប់ទិសទីជាពិសេសគឺ ហើយក្រុមបੰដាប្រទេសយៈធំធំដូចជាប្រទេសចិននិងប្រទេសឥណ្ឌាដែលមានពជាពរដ្ឋជាង1400លានក្នុងមួយប្រទេសមួយប្រទេសតាមបីចូលមកទស្សនាចរឬក៏ធ្វើដំណើរមកលេងនៅក្នុងប្រទេសថៃដោយមានការសម្រួលឲ្យបានលឿនហើយក៏មិនមាន ការរឹកបន្ទាំងសម្ពីងសំពងក្បាលម៉ាស៊ីនដែលមានលក្ខណៈគ្រៀបរយចម្រិតទាលុយទៅដល់ក្រុមទេសចរនោះទេសម្បីតែតិតតការក៏មិនមានការយកលុយនោះដែរដូចនេះគឺចំណុចទាំងអស់នេះហើយគឺជាចំណុចដែលតែកទៀងនៅផ្នែកទេសចរនឹងការរៀបចំសម្ដាប់ធ្នាប់ ពីកាលែងផ្សេងផ្សេងដើម្បីប្រមូលឲ្យក្រុមទីសចរមកលាញហើយក៏ជាបញ្ហាសំខាន់បំផុតទីទីសចរបានយកលុយមកចាយនៅក្នុងប្រទេសរបស់ខ្លួនហើយក៏មកមើលអំពីស្ថានភាពដើម្បីធ្វើការវិនិច្ឆ័យនេះគឺជាចំណុចដ៏សំខាន់របស់ណាក់ទឹកនាំនៃប្រទេសថៃដែលជាអង្គញាអ្នកជំនួញមានជាងគេផ្នែកចលនៈទ្របនៅក្នុងប្រទេសថៃលោកបានយល់ច្បាស់អំពីអ្វីទៅដែលហៅថាផលល្បាក់នៃ គកិច្ចដូច្នេះលោកបានមើលកុងទ័រតាតើប្រទេសថៃធ្លាក់កុងទ័រកំហ ோம் យ៉ាងដូចម្ដេចហើយត្រូវដោះស្រាយពីណាទៅណាហើយអ្វីជាម្បាន់គឺត្រូវតែដោះស្រាយភ្លាមភ្លាមមិនអាចរងចាំហើយមិនអាចធ្វើអ្វីដូចពីមុននោះទេនេះគឺជាចំណុចសំខាន់ ដែលការនិយាយតិចប៉ុន្តែធ្វើច្រើនឲ្យបង្ហាញអំពីលទ្ធផលជាក់ស្ដែងនឹងធ្វើភ្លាមភ្លាមតែម្ដងនេះគឺជាគោលនយោបាយរបស់គណៈបព្វព្រះថៃដែលមានលោកសីថាជាអ្នកដឹកនាំដែលធ្វើឲ្យសូម្បីតែគណៈបព្វដែលធ្លាប់ប្រឆាំងក៏មានការពេញចិត្តដោយសារតែនាយករដ្ឋមន្ត្រីដែលមានជំនាញទៅលើការធ្វើសេដ្ឋកិច្ចហើយនឹងជំនាញទៅលើការរកស៊ីផ្នែកឯកជនលោកបានយល់ច្បាស់អំពី ថាតើរកលុយយ៉ាងដូចម្ដេចដើម្បីយកมาដោះស្រាយជូនប្រទេសជាតិនិងប្រជាជននៅក្នុងប្រទេស